សួស្តីបងប្អូនទាំងគ្នាដែលចូលមកកាន់ Channel Mr. Me Blog ថ្ងៃនេះខ្ញុំសូមលើកយកនូវអត្ថបទមួយដែលមានសារៈសំខាន់ដែលអ្នកធ្វើ YouTube គួរតែយល់ដឹងគឺមនុស្ស10នាក់ដែលក្លាយជាមហាសេដ្ឋី YouTuber គឺអ្នករកលុយ YouTube ក្លាយជាសេដ្ឋីអញ្ចឹងតើអ្នកទាំង10នោះមានលុយទាំងមានលុយប្រមាណក្នុងការរកលុយតាម YouTube អញ្ចឹងស្រុកខ្មែរយើងវាអត់ទាន់មានទេអត់ទាន់មានរកលុយបានរាប់លានដុល្លារទេអញ្ចឹងដើម្បីឲ្យជាច្បាស់យើងចូលទៅកាន់ទៅតាមដានអស់គ្នាបាទ Here a list of the richest YouTuber in 2018អ្នកទី1គឺគាត់ទី10នេះគឺគាត់លុយគេគិតពីទី10ចុះទៅដល់ទី1ទី1ហ្នឹងគឺមានលុយច្រើនជាងគេទី10ហ្នឹងមានលុយតិចជាងគេអញ្ចឹងទី1ហ្នឹងគាត់ឈ្មោះថា Lily Singh គាត់មានលុយដែលរកបានតាម YouTube ហ្នឹង 10.5 billion មែនតិចណាបងប្អូនទី9នោះគឺលោក Smos គឺ11 billion million dollar million 11.million នេះក្មេងធ្វើពីថយធ្វើពីថយធ្វើពីអីណានេះ Ryan Toy Review 11 million ទី8ទី7គឺ Jack Bull 11.5 million នេះ Jack Bull 11.5 million ទី6គឺ Flicklix ហ្នឹងគឺ12 million dollar ទី5គឺ Mark ហ្នឹងគឺ 12.5 million នេះតមកទៀតនេះពេលនេះLogan Bull 12.5 million ហើយក្រុមនេះគឺ Doll Perfect នេះក្រុមគេនេះគឺ14 million ដែលរលុយតាមរលុយពី YouTube អាហ្នឹងក៏រលុយពី YouTube នេះគាត់នៅខ្លះអ្នក Subscribe គាត់គឺ24 million Subscribe ហ្នឹងគឺនេះចឹងលុយគាត់ដែល event fox ហ្នឹងគឺរលុយបាន 15.5 million ដុល្លារមិនតិចទេហើយអាពាក់មួយនេះគឺឈររឿងលេខ1នេះលុយវាសាហាវណាស់គឺ 16.5 million អានេះគឺខ្លាំងគេហ្មងអាមួយនេះសាហាវនេះវាបានបន្តងពី YouTube អញ្ចឹងនេះហើយសិតថាជាអ្នកខ្លាំងដែលរលុយតាម YouTube ខ្លាចជាសេដ្ឋីខ្លាចជាសេដ្ឋីដោយសារគាត់តែរលុយតាម YouTube អញ្ចឹងនេះវីដេអូគេសិតថា original ទាំងអស់អត់មាន copy ទេ Here's a list ofthe richest YouTuber in 2018ហ្នឹងហើយវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងអញ្ចឹងបងប្អូនណាដែលធ្វើវីដេអូក្រោយៗគួរតែមើលព័ត៌មានទៅដើម្បីឲ្យយើងមានកម្លាំងដើម្បីធ្វើហើយនៅបង្កើតវីដេអូថ្មីៗកុំ copy ពីគេព្រោះ copy ហ្នឹងវាអត់កើតទេអញ្ចឹងមានតែប៉ុណ្ណឹងទេអរគុណច្រើនកុំភ្លេចចុច Subscribe និង Like ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀត